Dạ thực. Bạn TV nữa Dạ chắc là TV hốt đó. TV nó bị khởi thì Chứ. đấy TV nó mới xem toàn bằng đỏ còn sao thuộc không có là sông mặt cả cũng chẳng nói sẽ đây cổ chắc là sông mặt cả cũng chẳng có bỏ sông mặt bỏ dùng thêm đường đỏ thì nói sẽ đây cổ bỏ cả này sông mặt cả và tận lạc tay đòi sự đầy cực chặt là cực rộng nước ngọt nghĩa thôi tàu nạp mô ta sa bực vạ tàu a ra hạ tàu sam bột san nạp mô ta sa phải kéo vạ tàu a ra hạ tàu sam ba sam bột san nạp mô ta sa phải kéo vạ tàu a ra hạ tàu sam bột sa Và thang po che ma một bụt thằng thang phô ma che ma âm năng po che ma âm âm năng năng chế che rồi ma sang kháng po che ma tăng tăng khả phô chế phố che ma ma sâu mạn nô mô tân đi tăng ta và ăn tu ta tu tâm học và con tiền muốn ăn con là đèn cột nam sắc cả của ông chắc cầu nam sắc cả của ông chấm ran po đòi như đặt thôi chẳng đòi sẽ đây chết là sôm cả nhà an tất cả miệt tất cả tầm po bị rồi bảy mà phải រស់រួចផុតពីការរាប់ដោយសច្ចៈការបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយសច្ចៈបាន3យ៉ាងដូច្នេះអង្គធម៌នៃទុតិយបទថាទុក្ខាយវេទនាយសម្បយុត្តាធម្មាបានដល់ទុក្ខសហគតៈ73ចេតសិក21វាវេទនាបតិលោភៈទិដ្ឋិមានៈនិងវិជិកិច្ឆាធម៌ទាំងនេះចែកដោយខណ្ឌបាន3អាយតនៈ2ធាតុ3សច្ចៈ2កាលបើចែកដោយខណ្ឌបាន3នោះគឺបណ្ដាចេតសិក21សញ្ញាឈ្មោះសញ្ញាខណ្ឌចេតសិក20វាសញ្ញាឈ្មោះសង្ខារខណ្ឌទុក្ខសហគតៈចិត្ត3ដួងឈ្មោះវិញ្ញាណខណ្ឌកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយខណ្ឌបាន3យ៉ាងដូច្នេះកាលបើចែកដោយអាយតនៈបានពីរនោះគឺទុក្ខសហគតៈចិត្ត3ដួងឈ្មោះមនាយតនៈចេតសិក21ឈ្មោះធម្មាយតនៈកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយអាយតនៈបានពីរយ៉ាងដូច្នេះកាលបើចែកដោយធាតុបាន3នោះគឺទុក្ខសហគតៈកាយវិញ្ញាណNên làឈ្មោះកាយវិញ្ញាណធាតុតោសtậpមូលចិត្ត2ដួងmấy đấy là tôi mong muốn anh là con này ធាតុចេcáiតnàyសិlàកtôiមកlàmពីkhổ tôi hiệnធtạiម្មធាតុកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយធាតុបាន3យ៉ាងដូច្នេះកាលបើចែកដោយសច្ចៈបាន1នោះគឺទុក្ខសហគតៈចិត្ត3ដួងចេតសិក21ឈ្មោះទុក្ខសច្ចៈកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយសច្ចៈបាន1យ៉ាងដូច្នេះ
អង្គធម៌នៃតតិយបទថាអតុកខមសុខាយវេទនាយសបញ្ញុតាធម្មាបានដល់ឧបេខាសហកតៈចិត្ត55ដួងចេតសិក46ដល់សេះពីវាវេទនាបៃតៈតោសៈណអិសាមច្ឆរិយៈនិងកបច្ចៈធម៌ទាំងនេះចែកដោយខណ្ឌបាន3អាយតនៈ2ធាតុ7សច្ចៈ3កាលបើចែកដោយខណ្ឌបាន3នោះគឺបណ្ដាចេតសិក46សញ្ញាឈ្មោះសញ្ញាខណ្ឌចេតសិក45វាសញ្ញាចេញឈ្មោះសង្ខារខណ្ឌឧបេក្ខាសហកតចិត្ត55ដួងឈ្មោះវិញ្ញាណខណ្ឌកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយខណ្ឌបាន3យ៉ាងដូច្នេះកាលបើចែកដោយអាយតនៈបាន2នោះគឺឧបេក្ខាសហកតចិត្ត55ដួងឈ្មោះមនាយតនៈចេតសិក46ឈ្មោះធម្មាយតនៈកាលបើដូច្នេះការពោលមកខាងលើនេះគឺជាការចែកដោយអាយតនៈមាន2យ៉ាងដូច្នេះណាសូមអរគុណគ្រូសូមសាធុសាធុអរគុណទេទីណាអរគុណបាទស្កាចក្របានសក្តិគ្រូចាណាសម្រាប់បងនៅរូបស្រីក្រុមប្រាប់ញ៉ឹងថ្ងៃនេះចុងសប្តាហ៍ហើយក៏តតកមេតកទី2គឺវេទនាតកយើងជិតចប់ណាស់ហើយពយលគន្ធសតកសប្តាក្រោយនេះយើងឲ្យប្រហោះយើងហើយក៏មិនបានពេញម៉ោងដែរនេះពលណាត់ជួបជាងភ្លើងឯងមើលភ្លើងអងបើជាង8ហ្នឹងចឹងអាច40នៅពេលសម្រាប់ជប់មុនមកឯសមអសិស្រ័យការទាន់បានពេញបងស្រួលបួលហើយមិញសមអសិស្រ័យខ្ញុំស្រ័យក្រុមគ្រូសាមអ្នកឡើងទៅធ្វើការបាត់ទៅបានមើលថែមើលថ្ងៃសិលខ្ញុំសមាធិនៅបាសិលស្ដាប់ធម្មកថាសម្រាប់ក្រុមគ្រួសារក៏នោះបានសម្បត្តិស្រ័យណាសម្បត្តិសុខបរជុះលំឡើងចេញពីកុដទៅក្បែរក្បែរកុដទៅបានមិនដឹងមើលទៅហើយឡើងថ្ងៃសិលទៅមកហួសម៉ោងបាត់ហើយចាំវល់ឯងក៏បង្រៀននេះក៏សុខបានពេញដែរអឺហើយតែប៉ុន្តែមិនទៅបាន40មិនទៅប៉ុណ្ណឹងបានគណៈចម្រើនពរអរគុណអរគុណយ៉ាងយើងមកវេទនាតកាក្រុមការសោយរំហើយដោយទូលប្រគេនអញ្ចឹងសតតកាអូចទីច្នះថ្លាថាព្រោះមានប្រយោជន៍ទាក់ទងរូបជីវិតកំពុងប្រកាសដំដោយសុទ្ធតែម្ដងមានដោយច្រើនសុទ្ធសុទ្ធគឺវេទនាទេតាគ្រប់ការប្រតិរបស់ចិត្តគឺមានការសោយអារម្មណ៍នឹងជាគ្រប់ដួងទាំងអស់មានចិត្តណាកើត
ហើយមិនសោយអារម្មណ៍គ្នាទេសើរស់របស់អារម្មណ៍នេះរស់របស់អារម្មណ៍ណាជាសុខជាទុក្ខមិនសុខមិនទុក្ខហ្នឹងគឺរស់របស់អារម្មណ៍ជាការងាររបស់វេទនាចិត្តសឹកជាតួនាទីធ្វើកិច្ចការខាងហ្នឹងដែលញោមថាស្វែងរកសុខស្វែងរកសុខសុភមង្គលឯនោះគឺការសោយអារម្មណ៍ឯងដល់ចំពោះអង្គធម៌គឺបរមត្ថធម៌សវិបធម៌គឺការសោយអារម្មណ៍ត្រឹមតែការសោយអារម្មណ៍ឯងអញ្ចឹងថ្ងៃនេះចូលក្នុងទុតិយបាទអង្គធម៌ចែកជាខន្ធធាតុអយតនៈសច្ចៈឯនោះគឺថាទុក្ខាយវេទនាយសម្បយុត្តធម្មាបានដល់ទុក្ខសហកតចិត្តបីដួងណាខ្ញុំឃើញទុក្ខសហកតចិត្តគឺទុក្ខសហកតកាយវិញ្ញាណមួយដួងនិងទោមនស្សទោសមូលចិត្តហ្នឹងពីរដួងបីដួងហ្នឹងហៅឈ្មោះថាទុក្ខសហកតចិត្តបីដួងនិងចិត្តសឹក21វា6វាវេទនាចិត្តសឹកហ្នឹងហើយខ្ញុំជួយបិទមញូតឲ្យផងហើយនឹងលោភៈតិដ្ឋិមានវិជ្ជាកិច្ឆាបិតិហើយខ្ញុំSorry លោកចាស់ញោមច្រើនដែរច្រឡំច្រើនដែរស្ទើរតែស្រងថាមានអ្នកហ្នឹងកើតជាមួយទោសៈបាទមានអ្នកមានអ្នករឹងថឹងទោសៈមានអ្នកទោសៈអស្មិមានអ្នកមានថាខឹងប្រកាន់អីប្រកាន់ខឹងអីហ្នឹងថាប្រាពីអស្មិមានអ្នកតែបទោសៈនឹងមានអ្នកនេះมันកើតជាមួយគ្នាដែរបានទេអ្នកឃើញវាក្នុងនេះវា3វាសំទោសវាលោតកៈទាំង3ហ្នឹងគឺលោភៈតិដ្ឋិមានៈហើយបិតិនឹងវិជ្ជកិច្ឆានឹងវេទនាអញ្ចឹងទុក្ខសហកតចិត្តហ្នឹងគឺវាចេតសិក6ហ្នឹងក្នុងចំណោមអកុសលក្នុងចេតសិកដែលប្រព្រឹត្តទៅក្នុងអកុសលសង្ខៈ27នោះវា6នោះសល់21យើងច្រឡំថាមានអ្នកកើតជាមួយទោសៈអីជាដើមថារួមមកមិនបានសិក្សាមិនបានរៀនសូត្រអីចេះតែលឺតតគ្នាទៅចំណាំថាប្រាពាក្យចំណាំទៅក៏ចេះតែប្រើខុសយល់ខុសទៅតែសម្រាប់យើងថ្នាក់យើងនេះអ្វីជាការច្រឡំទាំងអស់ហ្នឹងវាលែងប្រព្រឹត្តជាការច្រឡំហើយគេព្រោះឆ្លងកាត់ការរៀនសូត្របានលំមកុសលណាស់ជាវិស័យការសិក្សាអង្គធម៌ជាដើមនេះបានឆ្លងកាត់មកចាប់សពគ្រប់មកលើកជា2លើកជា3លើកមករូបមករូបមកអង្គមកអង្គម្នាក់ម្នាក់ហ្នឹងច្រើនហើយហើយក៏ចាប់ម្ដងដែរអង្គធម៌
បានបញ្ចប់អង្គធម៌នៅក្នុងអភិធម្មមតសង្ឃៈក៏ចប់អង្គធម៌នៅ Fundamental អភិធម្មៈដែរអញ្ចឹងមិនច្រឡំអីនឹងទៀតទេហើយទុក្ខសហកតកាយវិញ្ញាណនេះសំទោសទុក្ខសហកតចិត្តនេះគឺញោមតែតែច្រើនណាច្រើនដូចជាហើយតួញោមអ្នកច្រើនណាស់ថាអត់ទេអ្វីដែលជាតួច្រើនហ្នឹងគឺទោសៈទោសៈយ៉ាងធ្វើកិច្ចការខាងហ្នឹងហើយសោយអារម្មណ៍គឺជាទោមនស្សវេទនាយ៉ាងថាទុក្ខផ្លូវចិត្តទុក្ខផ្លូវកាយគឺទុក្ខសកតកាយអត្រកាសោះបណ្ដោះហើយបីហ្នឹងវាកើតចេញពីអកុសលអកុសលវិបាកមួយជាទូអកុសលវិបាកពីរជាអកុសលបាក់ភ្នែកឡើងប្រព្រឹត្តដោយជំរាបហ្នឹងគឺទោមនស្សពីរដួងហ្នឹងទោសៈមូលិសិទ្ធិពីរទៅទៅក្នុងទៅមហាអន្តពេញលក់មិនលក់ក៏ទៅពេញលក់ជ្រុលម៉ោងជ្រុលពេលក៏ទៅឧទាហរណ៍ដូចមិញអញ្ចឹងថាมันបានខកខានចូលជាមួយញោមអញ្ចឹងឧទាហរណ៍បើសិនជាញោមដឹងទៅមិនទៅអាត្មាអត់អីតែប៉ុន្តែបើมันបានសិក្សាมันបានបដិបត្តិมันបានរៀនសូត្រទៅហើយភ័យខ្លាចចេះភ័យខ្លាចចុះមិនសមចេះមិនសមចុះញោមមកចាំអាត្មាយ៉ាងនេះយ៉ាងនោះតិចញោមយ៉ាងនេះតិចញោមយ៉ាងនោះថាអត់មានអីបដិខៈអត់មានអីមិនទៅអីនឹងអត់អត់នេះទេប្រព្រឹត្តទៅជាអញ្ចឹងដល់អញ្ចឹងហើយថាទុក្ខសហកតកាយវិញ្ញាទុក្ខសហកតចិត្តយើងអត់ដឹងថាវាជាទុក្ខអានេះគឺមិនមែនជា suffering តែម្យ៉ាង painful feelingអាសពរិងដែលជាទូលោកយៈទុក្ខសច្ចៈទាំងអស់ហ្នឹងខ្ញុំមិនខ្លាចទេខ្ញុំមិនបដិសេធទេស្វាគមន៍ប៉ុន្តែខ្ញុំខ្លាចបំផុតលោកម្ចាស់ខ្លាចបំផុតគឺទុក្ខសហកតចិត្តនេះឯងគឺ painful feeling នេះឯងអាឈឺចុកចាប់ឈឺផ្លូវចិត្តឈឺផ្លូវកាយអាទុក្ខសហកតកាយវិញ្ញាណនេះឈឺកាយទោមនោះទោសមូលចិត្តឈឺចិត្តទាំងបីហ្នឹងទុក្ខសហកតចិត្តឬទុក្ខាយវេទនាយសម្បយុត្តធម្មានេះហើយដែលញោមមិនត្រូវការនេះហើយដែលលោកម្ចាស់មិនត្រូវការហើយមិនការតិចតួចទេមិនគេចមិនតិចតួចទេច្រើនអណៃក៏បរិយាយណាអញ្ចឹងលោកម្ចាស់ធ្វើយ៉ាងម៉េចញោមធ្វើយ៉ាងម៉េចទៅណាស្រួលណាស់ញោមមិនមានប្របាក់អីទេចម្រើនដល់កុសលមកជាការស្រេចអត់ប្របាក់អីដោះអញ្ចឹងបានជម្រាបប្រសាសញោមជាប្រសាសញោមឈីបានសាសោតសាចាំធរនឹងគេការដោះស្រាយបញ្ហាសពយ៉ាងគឺកុសលអ្នកដោះទាំងអស់ការបង្កើតបញ្ហាគ្រប់
បញ្ហាកុំទៅចោតអ្នកនេះចោតចោតអ្នកនោះគឺអកុសលទាំងអស់ដោះកុសលដាក់អកុសលដាក់បញ្ហាដោះបញ្ហាដាក់បញ្ហាដោះបញ្ហាដាក់បញ្ហាសម្រាប់ឆែកមើលខាងក្រៅមកពីអ្នកនេះមកពីអ្នកនោះទៅបន្ថយទៅបន្ថយទោះបីមិនទាន់យល់បានយ៉ាងណាក៏សូត្រសុំចុះជាបរិយាសូត្រសុំថោតទៅទិញឲ្យចាំមានអ្នកណាហើយមកមានសមត្ថភាពមកដាក់បញ្ហាឲ្យញោមដោះបញ្ហាជូនញោមអត់មាននេះគឺជាតួវិធ័យចិត្តជាតួកុសលជាតួអកុសលទុក្ខាយៈវេទនាយៈសម្បយុត្តធម្មដាក់មកកើតពុបកើតទុក្ខយើងហៅជាភាសាតាមតែកើតទុក្ខនៅមិនសុខនៅមិនស្ងប់អត់សុខពាក្យពាក្យអត់សុខអត់សុខតែទៅទៅពាក្យហ្នឹងមែនទេអត់សុខហ្នឹងឯងអត់សុខណែចូលពិចារណាមើលអត់សុខនឹងហើយដែលជាបញ្ហាដ៏ក្រៃលែងនៅក្នុងដំណើរវត្តដាក់ដំណើរជីវិតរបស់ខ្ញុំគឺទុក្ខាយៈវេទនាយៈសម្បយុត្តថាធម្មនេះញោមសម្គាល់បានតែធំធំនៅពេលមិញឬដៃគុណឬលោកម្ចាស់ជែកគ្នារឿងខ្មោចរឿងងាប់ឯហ្នឹងពេលអញ្ចឹងប្រកាច់ប្រកិនងាប់អាហ្នឹងបានរាប់ថាទុក្ខញាតិអភិសនៈវិញ្ញាណញាតិអាតោសច្ចវណ្ណហ្នឹងវាខ្លាំងមែនទេមែនទេវាមិនខឹងអាញាតិងាប់ហ្នឹងទេវាខឹងអាញាតិហ្នឹងវាបែកទៅវាចង់ឲ្យនៅតែមិននៅវាច្រានអាហ្នឹងកាត់ជាដាច់ក្បាលដាច់កន្ទុយសន្លប់ឈឹងងាប់យំស្រែកទុកអតោមនៈឧបាយាសៈនឹងប្រកាសឡើងយ៉ាងទៅហើយចេះតែសម្គាល់ថាមិនអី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 គ្មានបញ្ហាអីអត់បានធ្វើបាបដល់ណាផងស្អីផងហើយមកធ្វើពលប្រឹងធ្វើពិធីណាធ្វើបុណ្យឧទ្ទិសកុសលបុណ្យឧទ្ទិសកុសលទោះថាបានបុណ្យមកខណៈឯដែលដែលញាតិបាយទៅហើយបានបុណ្យមកខណៈថាគ្មានបុណ្យទេបាបគ្របសង្កត់រហូតដែលប្រាប់ញាតិប្រាប់សន្តានថាធ្វើបុណ្យនឹងឲ្យខ្មោចឯងហ្នឹងមានបុណ្យនេះណាមកជម្រាបសក់បតុកតោមនហបាយាសៈនឹងរហូតដុតរហូតតាំងពីងាប់រហូតទៅដល់យកទៅដុតចោលកាប់ចោលហើយនឹងនៅតែកថាក្រកថាអត់មានបុណ្យតើសោះទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាសំណោះដែរខ្ញុំណាគនេថាតើធ្វើបុណ្យឲ្យខ្មោចធ្វើបុណ្យឲ្យខ្មោចយីណាតើខ្លួនឯងមិនដឹងឲ្យបានហ្នឹងជួយខ្លួនឯងគ្មានបុណ្យឲ្យទេណាមិនត្រឹមតែមិនបានធ្វើបុណ្យធ្វើបាបរហូតហើយអត់មានដឹងថាខ្លួនធ្វើបាបវិញតន្តិចដឹងណាខ្ញុំដឹងហើយមើលនិយាយដោយស្មោះដោយត្រង់មើលបើមិនកើតវិញតន្តិចដឹងហ៎អត់ដឹងទេលោកចាស់ហើយហើយឃើញហើយឃើញប្រើភាសាទេរាល់ថ្ងៃហ្នឹងឃើញធ្វើបុណ្យឲ្យខ្មោចនេះធ្វើបុណ្យឲ្យខ្មោចនោះ
ប៉ុន្តែយធ្វើបននេះពេលកំពុងខ្មៅងាប់បាបរហូតទៅឆែកមើលទៅគ្រប់ណាក្រុមគ្រួសារគ្រប់ផ្ទះគ្រប់ដំបូលគ្មានខានប្របីតែម្នាក់បាទគាត់ចង់ថែទៀតគាត់ចាគាត់ណាបាបច្រើនជាងពេលធម្មតាពីព្រោះទុំមនុស្សនឹងថាបែករបស់ញាតិដឹងហើយលោកសង្ឃអស់ហ្នឹងមិនហ៊ានប្រាប់ឬក៏មិនចេះប្រាប់មិនដឹងខ្ញុំក៏ណាទៅប្រាប់ពីចឹងឲ្យមកឲ្យទៅបនខ្មោចតើខ្មោចរកខ្មោចមិនធ្វើឆ្នាំបានគ្មានខ្មោចទេគេមកឲ្យទៅទេសនាអក្រក់អក្រៃចឹងទៅដល់ប្រាប់គេថាបាបសុទ្ធចឹងអាឲ្យលែងឲ្យមកអាបាបបាបតែអញខ្ញុំឲ្យលោកអញមកបាបជាមួយអញទៀតអាវាចឹងសាធុអាយុវិញមិនហ៊ានគ្រឺយ៉ាងម៉េចដូចគុណរងហ៊ានប្រាប់ខ្លះនៅឬក៏អូខេខ្ញុំកណថាត្រង់ត្រង់ដល់គូម្ចាស់មានថារិកាអញ្ចឹងគឺកន្លែងនឹងអត់ចោលទេម្ចាស់ថាក្នុងពេលបន់សពមិនមែនជាកាខ្រញុំកស្ណដីបន្ទោសគាត់ខ្ញុទំេកណជាការខ្ញុរំំកលឹណកជាការប្រាប់ឲ្យអានេះវាគ្រប់ខ្ញសុំង្កកត់ណងងឹតឈឹងអស់ហើយងងឹតអស់ហើយមិនធ្វើម៉េចតែម្នាក់គ្មានទេអញ្ចឹងតើដាក់ឲ្យធ្ងន់ធ្ងន់តិចបានវាផ្ងាហើយបំផ្ងាទៅងាប់ទៅស្លាប់តែមកទៅខ្ញុំទៅរបលជាមួយហើយនេះទៅស្រ័យទៅធ្វើបុណ្យធ្វើបុណ្យឲ្យខ្មោចនឹងធ្វើបុណ្យឲ្យខ្មោចប្រឹងនេះប្រឹងនោះចំណាយទ្រព្យសម្បត្តិស្អីស្អីណាខ្ចីបុលគេចងការគេដើម្បីឲ្យខ្មោចនឹងបានស៊ីបានចុកអាត្មានិយាយពីមិត្តភក្តិអាត្មាមួយស្មុំនិយាយចកទុរគតមួយហ្នឹងនិយាយឲ្យសាធារណៈហ្នឹងខ្មោចម៉ែខ្មោចអោងាប់អត់អីមកខ្ចីលុយទៅធ្វើបុណ្យហ่าអាត្មាឲ្យតែមកតាខ្មោចម៉ែឲ្យ500ខ្មោចអោ500ខ្ចីបុណ្យឲ្យខ្ញុំកម្មតោកាលពីគាត់នៅរស់នោះផ្លាត់វ័យមិនអាយទៅទៀតហើយបួសឲ្យមកតឡាំងទៅវ័យម៉ែកុំរាយដើមបិដោម៉ែងាប់ទៅខ្ចីលុយដែលខ្យងការគេទៅធ្វើបុណ្យឲ្យខ្មោចម៉ែយេក៏ប្រភ្លើភ្លើដល់ម្ដងបួសរាប់ផ្លេចវេលានឹងសូត្រឲ្យវាណាអញ្ចឹងឲ្យវាលឺខ្លះគេលោកអាណាមកស្ដាប់លឺទៅកើតខឹងសេះបិដោងាប់ចេញបណ្ដឹងបានហើយមិនបាច់ចេញឈ្មោះឲ្យដឹងណាណាមានខ្លួនដឹងខ្លួនណាឃើញចឹងនេះក៏ធ្វើអីដល់ម្ដឹងខ្ញុំណាបានរួចម៉ែណោះវ័យម៉ែដល់ម៉ែងាប់ទៅខ្ចងបុលការទៅធ្វើបុណ្យឧទ្ទិសកុសលឲ្យខ្មែរទៅបួសផ្លូវផ្លូវដល់ម្ដឹងបួសមានតែឆ្នាំទៅដល់គ្រូដល់គ្រូអីបង្រៀនបល័យបង្រៀនស្អីណាប្រក្លេលកៈវិញហ្នឹងទៀតណាចឹងយកក៏វាយ៉ាងអីយ៉ាងហ្នឹងខ្ញុំមកអាត្មាវាហួសចិត្តខាងកណាវាហួសចិត្តបាទខ្ញុំកណាទៅចូលរួមបុណ្យខ្មោចអីណានេះដែរឃើញឃើញខ្ញុំកណាចូលទៅឃើញនេះឬឃើញតិចសសហ្នឹងខាងចឹងហ្នឹងកណាស្ដាប់តែធោះនៅឡានន្ទៈនន្ទមាលាទេចិននិយាអាណាថើថាមិនវល់និយាយក៏មិនបាននិយាយកាត់រឿងកាត់រ៉ាវក៏និយាយ
ទៅស៊ីបាយគ្រប់តែពេលបាន100 200មកប្រជាវត្តណាតែរឿងអីចង្រៃពេកគួយស្ដាប់ថតអាណានរុអាណាប្រែតអីណាប្រែតមិនមែនមិនចង់ប្រាប់ទេប៉ុន្តែប្រាប់កើតរឿងមិនដឹងរៀនបានពីណាមកដល់ម្លឹងយូរតែអភិធម្មអភិធម្មនឹងដល់ងោកដល់ងាក់ដល់ងោកដល់ងាក់មកតាំងពីព្រេងនិយាយណាមករៀនមិនបានធោយកទៅបដិបត្តិឲ្យយើងមិនមែនហាមឃាត់ទេថាកុំឲ្យយំអីថាប្រាប់អាហ្នឹងវាជារឿងបាបអកុសលណាស់ណាមិនដណ្ដិតមិនសំណោះអ្នកមានគុណបុគ្គលជាទីស្រឡាញ់ប៉ុន្តែវាកុំឲ្យដល់គ្រប់សង្កត់យ៉ាងពេកមិនមែនជារឿងល្អទេនោះបើអ្វីដែលជាជំនួសនោះឲ្យភ្ញាក់ចេះអាណិតចេះស្រឡាញ់ពេលនៅមានអាយុមានការជួបជុំកុំឈ្លោះកុំទាស់កុំកាប់កុំចាក់កុំហែកកុំខំគ្នានោះនោះមិនជារឿងត្រឹមត្រូវហើយស្លាប់មកហើយនឹងកើតសង្វេគកើតអីទៅដូចញោមមានប្រសាសន៍មិញចឹងហើយសង្វេគមិនជារឿងជីវិតសង្ខារធរណាមទៀងមិនអីចឹងចុះវាបែកវាធ្លាយវាងាប់វារស់ចឹងចុះហើយឃើញជាអត់ប្រយោជន៍ចឹងហើយធ្វើកិច្ចការវាមានប្រយោជន៍ជាមួយគ្នានឹងគ្នាទៅការបែកការជួបវាជារឿងសាមញ្ញធម្មតាទេងាប់កើតកើតងាប់បានណាកើតងាប់ដល់កើតខាងដើមវាងាប់ខាងចុងហើយការដលត់ការដលត់ហ្នឹងគេថាអា dead concept dead concept នឹង dead អា dead ultimate truth dead truth ហ្នឹងអាងាប់ដោយសន្មតហ្នឹង20 30 40 100ឆ្នាំងាប់ម្ដងប៉ះអាងាប់ដោយបរមត្ថងាប់ដោយខណៈងាប់គ្រប់ខណៈនេះរូបជាពិសេសនាមធរគឺចិត្តហ្នឹងការដលត់ការដលត់ងាប់ឲ្យកោជើងគ្នាហ្នឹងចិត្តអាហ្នឹងកំពុងងាប់ចិត្តកំពុងងាប់អារូបនឹងអារម្មណ៍នឹងក៏ងាប់ដែរ17ងាប់រូបមួយងាប់ឲ្យកោជើងគ្នាមើលឃើញទៅឃើញអាងាប់ concept ពីចុតិបដិសន្ធិចលាស់ចលាស់នឹងបកាច់បកិនងាប់អាងាប់គ្រប់ខណៈគ្រប់ពេលអត់ប្រមាទវាហួសនឹងខ្លាំងម្នាក់ម្នាក់ធ្វើដូចមិនងាប់អញ្ចឹងអត់ឡើងមកខុសអេបើមិនដឹងគេប្រាប់ឲ្យដឹងទៅព្រមដឹងទៅព្រោះខ្លួនមិនប្រមមិនដឹងទៀតមិនទទួលយកទៀតហ្នឹងចេះលើសំដីខ្ញុំកណាអញ្ចឹងមកខ្ញុំខំមកងាកមកវិញងាញ់ដាក់ដាក់យីអាលោកនេះមិនថាស្ដីឲ្យគេស្ដីឲ្យឯងណាស្ដីប្រាប់ប្រាប់ឲ្យស្រួលប្រាប់ស្រួលអីបើប្រាប់ស្រួលវាមិនស្ដាប់បានហ្នឹងណាស្ដាប់ស្រួលប្រាប់បានបែរណាប្រាប់អីថាអញ្ចឹងប្រាប់ស្រួលហើយណោចាំមកបាទទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាខ្ញុំទៅចង់ឆ្ងាយពីនឹងរៀននិយាយនឹងគេគ្មាននិយាយនឹងអីទេចូលថាការទុកនរណាធ្វើឲ្យធ្វើខ្លួនឯងនរណាអ្នកដោះទុកដោះខ្លួនឯងប្រសើរហើយរៀនដោះចឹងដោះគ្រប់គណៈគ្រប់ពេលចឹងមានស្មារតីមានសតិនឹងសតិសម្បញ្ញៈនឹងហើយហៅស្មារតីនឹងរលឹកគ្រប់ពេលដោះគ្មានទាំងភ័យដោយអាត្មាខ្ញុំកណាឯងបន្ទប់លេខភ័យព្រោះអីងាប់ទៅអញ្ចឹងគ្មានដល់វត្តងាប់ថ្ងៃណាងាប់ងាប់ស្អែកងាប់ថ្ងៃណាងាប់ម៉ោងក្រោយម៉ោងមុនអត់មានបញ្ហាប៉ុន្តែនៅរស់ធ្វើអញ្ចឹងធ្វើកំពុងធ្វើអញ្ចឹងធ្វើសេចក្តីល្អ
ឥឡូវនេះក្នុងឋានៈនេះមិនមែនត្រឹមតែមនុស្សកូនសិស្សស្អីស្អីទេវាជាញាតិជាសន្តានបាច់ហាមិត្តប្រធអីមិនដែលហាប៉ុន្តែវាជាញាតិជាសន្តានមានឧបនិស្ស័យប្រាប់គ្នាក្រើនគ្នាស្ដីគ្នាបន្ទោសគ្នាដើម្បីបានប្រយោជន៍បានសុខបានទុក្ខាយៈវេទនាយៈសម្បយុត្តតាធម្មាមិនមែនមួយឆ្នាំមួយជាតិកើតម្ដងណាកើតអាត្មាខ្ញុំក៏ថាបំបានរៀនទៅបើកភ្នែករហូតដល់បិទភ្នែកទៅវិញទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មមានរហូតហើយចុះទៅមិនក៏ទៅធ្វើខ្លួនវិញចំណែណាពិចារណាទៀតហើយសង្កេតមើលទៅតាមសិរញោមខ្លះក៏ពងទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មមាននោះញោមអីបើញោមធ្វើមិនបានថាញោមចឹងឲ្យញោមពងញ៉ាំងលោកម្ចាស់គ្រូមិនទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មមាអត់ដឹងខ្លួនណ៎នោះខ្លួនណ៎នឹងខ្លួននឹងយ៉ាងអីខ្លួនណ៎ខ្លួនថាខ្លួនអ្នករៀនខ្លួនអ្នកចេះខ្លួនស្អប់ណាសិក្ដីទុកមិនដឹងអីទេណោះឲបជាប់ស្អិតបតាញ៉ាំរឿងធម្មតាទេញោមចឹងពិចារណាបានមានដើម្បីអីទេដើម្បីខ្លួនញោមដោះស្រាយបញ្ហាហ្នឹងណាចាមិនប្រាថ្នាទេគ្មាននរណាប្រាថ្នាទេស្អប់ណាស់ខ្លាចណាស់ចរានចោលប៉ុន្មានក៏វាសម្បូរបែបវានៅតែកើតបដិសេធណាស់មិនក៏វានៅតែកើតណាពិចារណាបានវាអត់ជារឿងសុខទេអារឿងទុក្ខសហកតកាយវិញ្ញាណជាអកុសលវិបាកអានោះវាជារឿងមួយមកទៅហើយវាយើងកែមិនបានលះមិនបានដោះមិនបានទេញោមប៉ុន្តែនេះអាទុំមនោសវេទនានេះយើងកែបានយើងដោះបានអានឹងជាការលះអាទុក្ខសហកតកាយវិញ្ញាណវាជាវិបាកមិនមែនធម៌ដែលត្រូវលះទេធម៌ដែលត្រូវលះគឺពីរនេះគឺតោសច្ចវានពីរនេះទុក្ខសហកតចិត្ត3ហ្នឹងពីរនេះលះគឺតោមនោអានេះហើយដែលជា painful feeling ធ្វើទុកបុកម្នេញញោមគ្រប់វត្តដាក់ក្នុងជាតិក្នុងកំណាណាគ្មានណាដែរណាកុំច្រឡំដែរស្រងអល់អ្នកនេះអ្នកនោះទៀតណាអល់ផ្ទាល់ខ្លួនច្រើនតិចតើសោតសិនតើឡើយសោតសិនតើបើមិនតន់ចេះសោតសិនតើចាំឯណាយល់យល់ទៅហើយចាំមើលដល់យល់ទៅវាមានប្រយោជន៍មហាសាលប៉ុណ្ណាដឹងណាចាំដល់ថ្ងៃហ្នឹងចាំអរគុណអាត្មាទៅឥឡូវហ្នឹងគេរខឹងឲ្យបែរណានេះទៅបែកពោះបែកប្រមាថអស់ទៅចាំដល់ថ្ងៃណាយល់មានឧបនិស្ស័យយល់បានចាំអរគុណណាអ្នកទាំងខាងទៅស្ពាត់មកតរៃទៅអាមមើលអាត្មាឈឺក្បាលវិលមុខមកប៉ះលក្ខណៈរូបអាត្មាមកប៉ះទុក្ខាយៈវេទនាយៈសម្បយុត្តានឹងវាប្រព្រឹត្តទៅក្នុងអាត្មាដាច់ខ្យល់អាត្មាមកប៉ះខ្ញុំកណ្ដាងមកប៉ះហេតុផលទាំងអស់ហ្នឹងហើយបានខ្ញុំកណ្ដាអាត្មាទៅជែកហើយស្លាស់លវឹងគ្មានភ័យគ្មានព្រួយគ្មានតក់គ្មានស្លុតគ្មានខ្លាចគ្មានរអាអានេះអានោះស្ដាប់មិនជឿអានេះអនុរោរឿងអានេះអនុជេបចៅអត់ទេអ្នកឯងជេបចៅកុំស្មានថាបប៉ះអាត្មាសំបីបញ្ចម្រិយតខ្លួនឯងនោះទេ
ុខាយៈវេទនាយៈសម្បយុត្តាធម្មាអូខ្ញុំគេខ្ញាល់គេអញខ្ញុំខ្លួនខ្ញុំទេมันតតរអាមាទេចេះតែថាច្បាស់ដូចបាទដែរអាត្មាចេះតែប្រាប់ចេះតែខ្ញុំក៏ណាចេះទទួលថាច្បាស់ជាងបាទដែរច្បាស់ជាងបាទដែរទៅទៀតណាហាប៉ុណ្ណាហាចេះតែប្រាប់ថាច្បាស់ជាងបាទដែរទៀតចេះធោហាទៅចេះធោមិនមែនចេះតែថាឲ្យតែលឺឲ្យតែថ្លង់អាខ្លួនឯងហ្នឹងវាយោចមហាសាលើសលើសអាពលហ្នឹងទៀតអាពលមួយថ្ងៃពល4ម៉ោងហ្នឹងអាវិធ័យចិត្តប្រព្រឹត្តទៅមួយថ្ងៃ8ដល់10ម៉ោង20ម៉ោងហ្នឹងវាអត់ប្រព្រឹត្តទៅបែបហ្នឹងតែពេលសឹងពេលសម្រាប់ហ្នឹងទោះបីវាមាននៅអកសលក៏វាមានភាពលះហើយរិភ្លេច invert នឹងរិភ្លេចសិននឹងលឿនណាលះមានមកគ្របសង្កត់អីបានទៅទុក្ខាយៈវេទនាយៈសម្បយុត្តានឹងវាស់ល្ងាចវាស់ព្រឹកអីដូចមុនមុនអត់ទេអូកាទេចាំបាន free from free from នឹងពាក្យប្រាភាសាអីក៏ប្រាទៅបានសរុបសេចក្តីមកខ្ញុំលោកម្ចាស់ឲ្យរឿងអង្គធររឿងអីចែកជាភិមតិធិអយតនៈអីមិនប្រមាទេហេតុអីបានអឺទុក្ខាយៈវេទនាយៈសម្បយុត្តាធម្មាសច្ចៈមានតែមួយពីព្រោះវាលោភៈលោភៈជាទុក្ខសមុទយៈសច្ចៈហើយលោភៈมันមានក្នុងនឹងទេអញ្ចឹងមានតែទុក្ខសច្ចៈនឹងឯងมันមានទុក្ខសមុទយៈសច្ចៈឯងទៅនិយាយពីអថង្គមៈទៅនិយាយពីនិរោធសច្ចៈហាមបាច់និយាយទេអឺនិយាយតែពីទៅសច្ចៈពីរហើយទុក្ខសមុទយៈសច្ចៈមានមកពីណាបើអត់មានលោភៈផងអញ្ចឹងមានតែទុក្ខសច្ចៈយ៉ាងនេះកើតអត់ហេតុមកអត់ហេតុទេចែកជាសច្ចៈគឺអញ្ចឹងបាច់ហេតុអីខឹងមានលោភៈហេតុឯណាមានទុក្ខសមុទយៈសច្ចៈវាមានគាត់ជាអារម្មណ៍ជាអីនោះវាមិនមែន process ទៅទេអានោះនេះសតៈសិលអានេះសតៈសិលវាមិនសិលមិននោះអានេះមិនបាច់អាស្រ័យទេវាទៅឯងតែហ្មងណាយល់តិក្តីពេលមិនសិលមិននេះសតៈសិលៈនិងអនិសតៈសិលៈនោះអានេះសតៈសិលៈសំដៅយកសិលរបស់ព្រះអរិយបុគ្គលអឺសិកបុគ្គលដែលនិសតសីលៈហ្នឹងអាស្រ័យនឹងពធជនកោហើយមានលោភៈមានអីជាទិដ្ឋិជាអារម្មណ៍ហើយប្រព្រឹត្តអីខ្លាចព្រះនរៈព្រះប្រែតអីទៅកំរានបុណ្យកុសលហ្នឹងកើតសិលមកនិសតសីលៈអញ្ចឹងអានេះមិនមែនតកតងរឿងសិលទេប៉ុន្តែដូចគ្នាថាវាមិនអាស្រ័យទេវាអត់មានទុក្ខសមុទយសច្ចៈនៅក្នុងមកនឹងនិយាយក្នុងរឿងប៉ុន្តែវាមានវាមិនអត់ទេវាប៉ុន្តែក្នុងនេះមិនសម្ដៅនិយាយនឹងហ្នឹងឯងអើប្រកាសឡើងមកជាទុក្ខសច្ចៈតែម្យ៉ាងប្រកាសធ្លោមកអត់មានទុក្ខអីអត់មានទុក្ខសមុទយសច្ចៈផងមិនក៏មានទុក្ខសច្ចៈមកដែរហ្នឹងហើយបាច់តែឈើឆ្ងល់ឯងទេវាប្រកាសឆ្ងល់ហ្នឹងឯងនេះគំទៅរៀនអីឆ្ងល់អញ្ចឹងចង់អត់បានការនោះនេះឆ្ងល់ឡាអាររោពិធីថាធ្វើម៉េចក៏ឲ្យអាទុក្ខាយៈវេទនាយៈសម្បយុត្តានឹងគ្រប់សង្កត់ច្រានស្ញេះពេកយ៉ាងម៉េចឲ្យវាស្រាក់ស្រាន្តស្បាយលហើយបានខ្លះ
ណានេះជារឿងចាំបាច់នេះជារឿងត្រូវគិតត្រូវពិចារណាត្រូវអស្ចារ្យអញ្ចឹងសម្រាប់ថ្ងៃហ្នឹងរៀនសូត្រប៉ុណ្ណឹងចុះខ្ញុំសូមញោមបិទរិកកອດអាត្មាចម្រើនពរខាងក្រោយទៅក្នុងជាប់ក្នុងរិកកອດ